ខ្ញុំមានសំណួរចង់សួរសង្ឃឹមថានាងមិនប្រកែកជាមួយខ្ញុំចោះខ្ញុំពិតជាចង់ដឹងពិតមែនចា៎លោកប្រធានគឺខ្ញុំចង់ដឹងថាក្រៅពីការងារក្រុមហ៊ុនរបស់ខ្ញុំនាងមានធ្វើការឬប្រកបមុខរបរអីផ្សេងអត់គឺអត់ទេក្រៅពីធ្វើការនៅទីនេះខ្ញុំគ្មានទៅបានទៅធ្វើការនៅណាលោកប្រធានក៏បារម្ភអីខ្ញុំមិនធ្វើឲ្យខុសគោលការណ៍ក្រុមហ៊ុននេះគឺខ្ញុំបានន័យថាមិនដូចការងារដែលធ្វើនៅក្រុមហ៊ុនរបស់ខ្ញុំនាងមិនធ្វើដែរអត់នេះលោកប្រធានមានន័យថាម៉េចគឺខ្ញុំឮថានាងធ្វើការជានារីកំដរការសប្បាយរបស់នាងប្រុសវាជាការពិតទេលោកចង់គិតម៉េចជារឿងរបស់លោកលោកគិតថាវាពិតឬក៏មិនពិតស្រេចតែលោកខ្ញុំអត់អាចខំខត់ការគិតលោកបែបនេះឥឡូវនេះជាបងធ្វើការខ្ញុំមានពេលនិយាយអីក្រៅពីរឿងធ្វើការចឹងខ្ញុំសុំទៅសិនហើយរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងខ្សែជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន